បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតបាទមីស្ទ័រ IC បាទនឹងខ្ញុំសូមនាំរំលោមពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងស្រីស្អាតប៊ីរីយ៉ាបាទអ្នកនាងកូនមួយបាទហើយនៅពេលនេះគាត់បានចាប់ដៃគូប៉ះជាមួយនឹងលោកអេដវីនបាទជាលើកដំបូងនៅក្នុងរឿងភិកធរទុះមួយដែលមានចំណងជើងថាក្រមុំបេះដងដែកបាទប៉ះអង្គរៈអាចិតខ្លាំង បាទអញ្ចឹងរឿងក្រមុំបេះដូងដែកប៉ះអង្គរៈចិត្តខ្លាំងនេះបានធ្វើការចាក់បញ្ចាំងនៅលើទូរទស្សន៍បាទ C T N បាទហើយនេះគឺជាលើកទី2ហើយដែលស្រីស្អាតប៊ីរិយ៉ាបានបង្ហាញមុខនៅក្នុងរឿងបាទក្រៅពីនាងคล้ายទៅជាអ្នកម្ដាយរបស់គេបាទនៅក្នុងឆ្នាំ2017នេះប៊ីរិយ៉ាបានចូលរួមសម្ដាយរឿងភីទូរទស្សន៍បាទសម្រាប់ទូរទស្សន៍ C T N បាទនៅក្នុងរឿងក្រមុំបេះដូងដែកប៉ះអង្គរៈចិត្តខ្លាំងបាទដែលមានតួឯកប្រុសគឺលោកអេដវិន បន្ទាប់ហើយសម្រាប់រឿងនេះបិរិយាសំដែងជាតួឯករួមជាមួយនឹងលោកអេដវីនតែម្ដងបាត់រីឃើញហើយនេះគឺជារូបភាពអ្នកទាំងពីរដែលគាត់បានសំដែងនៅក្នុងរឿងជាតួឯកស្រីតួឯកប្រុសបាទនៅក្នុងរឿងមួយនេះតែម្ដង បាទគេឃើញថាបាទទោះបីជាកញ្ញាបាទអ្នកនាងប៊ីរិយ៉ាបាទមានកូនមួយក៏ដោយប៉ុន្តែសម្រោះរបស់នាងបាទពិតជានៅស្រស់ស្អាតបាទក្រមុំល្មមល្មមបាទសូមចាញ់នាងតែម្ដងបាទហើយនេះគឺជាលើដំបូងហើយដែលប៊ីរិយ៉ានិងអេដវីនប៉ះគ្នាបាទនៅក្នុងការសម្ដាយរឿងមួយនេះបាទប៉ុន្តែយ៉ាងណាបាទការសម្ដាយគឺមានការស៊ីចង្វាក់ដូចគ្នាឡអណាបាទព្រោះថាតារាទាំងពីរសុទ្ធសឹងតែជាអ្នកមានសមត្ថភាពបាទជាពិសេសគឺលោកអេដវីន បានសំដែងនៅអារម្មណ៍បាទរីករាយក៏ដូចជាបង្ហាញនៃការសបាយចិត្តបាទហើយបានសំដែងជាមួយនឹងបាទអ្នកនាងប៊ីរីយ៉ាបាទដែលនាងតែងតែបាទសុំអនុស្សារបាទដែលលោកតែងតែស្រមៃចង់រួមការងារជាមួយនឹងបាទគ្នាយូរណាស់មកហើយបាទអញ្ចឹងអានិឃើញថាគឺការសម័យសម័យរបស់គាត់គឺគាត់បានដើរតួជាមួយនឹងតារាស្រីបាទកូនមួយនេះហើយបាទគឺអ្នកនាងប៊ីរីយ៉ា បាទបិរិយារំពឹងថារឿងភៀកបាទមួយនេះបាទនឹងទទួលបានការគាំទ្រពីសំណាក់មហាជនប្រមៀនគ្រប់រសជាតិបាទកាច់កងស្នេហាលាយឡំទៅនឹងការកំ pl ែងផងដែរប៉ុន្តែมันមានឈុតឆាកស្នេហាហ៊ូហែពេកនោះទេបាទព្រោះនាងមិនទទួលការសម្ដែងខ្លាចប៉ះពាល់អារម្មណ៍ស្วามីបក្រោយពីកូនស្រីរឿងដៃរឿងជើងបាទតារាសម្ដែងដែលមានតម្រងមុខបាទកូនកាត់បិរិយាបានលេចមុខនៅក្នុងការងារសិល្បៈបាទជាថ្មីម្ដងទៀតបាទនៅក្នុងនោះបាទនាងតែ តែទៅធូរបានការចាប់អារម្មណ៍បាទពីសំណាក់មកຈາກផលិតកម្មនានាបាទជាក់ស្ដែងបិរិយាបានលេចមុខជាបន្តបន្តនៅក្នុងរឿងបាទនឹងជាពិធីការនេះបាទអ្វីដែលគួរជាទីកត់សម្គាល់បិរិយានៅតែមានរុកស្រស់ស្រស់ស្អាតនិងមានរៀងតូចចរល័នបាទតូចចរលូនបាទស្រលូនបាទដែលតារាវ័យក្មេងមួយចំនួនសុំខ្មាស់តែម្ដង បានអញ្ចឹងដោយសារតែរូបសម្រស់របស់អ្នកមេម៉ាបាទក្រុមគូនមួយនេះបាទគាត់បានរូបសម្រស់របស់គាត់បាទនៅស្រស់ស្អាតជាពិសេសនឹងរាងរបស់គាត់ថែរក្សាបានល្អបានជិះគាត់បាទនៅតែមានឱកាសបាទធ្វើជាតួឯកនៅក្នុងខ្សែភាពយន្តមួយចំនួនបាទអញ្ចឹងយើងឃើញថាមិនដឹងថាសមត្ថភាពរបស់គាត់បាទមានការអស្ចារ្យយ៉ាងណានោះទេដែលបានដើរតួជាមួយនឹងកំឡោះសង្ហាបាទអេដវិនបាទអញ្ចឹងយើងឃើញចាំតាមដានទាំងអស់គ្នាបាទនៅក្នុងរឿងភៀកទូរទស្សន៍របស់ស្ថានីយ៍ទូរទស្សន៍ សួស្តីអ្នកនរអង្គគ្នាបើថាតាការសំដីរបស់អ្នកតឹងពីរហ្នឹងពិតជាស័ក្តិសមនឹងគ្នាបើឬក៏អស័ក្តិសមនឹងឯប្រជាជនដែរឬទេបើអញ្ចឹងយើងមានតែចាំតាមដាននៃសាច់រឿងមួយនេះតែម្ដងបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរបាទសូមអសិរ័យរោពាក្យបិយកំហុសខុសឆ្គងដែលកើតមានឡើងដោយអចេតនាបាទសូមអគុណច្រើនសូមជម្រាបលា